ស៊ីមនិងរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបបាញ់មិនបានយល់ព្រមជាមួយលោកហ៊ុនសែនក្នុងការធ្វើរដ្ឋប្រហារនោះឡើយនេះបើតាមការបញ្ជាក់របស់លោក Brad Adams ទោះជាយ៉ាងណាឆ្លើយតបទៅនឹងសំណួររបស់អ្នកកាសែតបរទេសក្រោយពីការកំចាត់សម្ដេចក្រមព្រះបានជោគជ័យលោកហ៊ុនសែនបានចោទសម្ដេចក្រមព្រះថាជាអ្នកចាប់ផ្ដើមប្រើកម្លាំងមុនយូរគិតពីយូរសុខស្ដាយអំពីការប្រើកម្លាំងអត់មានស្ដាយអីទាំងអស់រឿងដែលគេប្រើមកទេ Afraid nothing they use not us មិនបានណែឯងនៅតែនិយាយអំពីបញ្ហានេះ why you continue to say like that បញ្ហាគេនៅរឿងណាប្រើកម្លាំងខ្ញុំប្រើកម្លាំងឯណាand it use the form i don't use the form ខ្ញុំប្រើកម្លាំងតែមកទប់ឥឡូវលោកឯងឲ្យខ្ញុំដកថយឬឲ្យខ្ញុំឲ្យខ្ញុំទប់ i use the form to prevent them ឥឡូវលោកឯងទៅលងវែងខ្លួនឯងទៅយកក្បាលទៅហងកប់ខ្លួនឯង you go to a long way yourself you can go to a long way for shooting by forward លោកប្រាដអាដាមថារដ្ឋប្រហារឆ្នាំ1997គឺជាការបំផ្លាញចោលលទ្ធផលបោះឆ្នោតឆ្នាំ1993ដែលបានកើតចេញពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991គឺក្រោយពីពលរដ្ឋកម្ពុជាទើបងើបចេញពីរបបកុម្មុយនីស្តខ្មែរក្រហមនិងរបបគ្រប់គ្រងដោយកងទ័ពកុម្មុយនីស្តវៀតណាមសម្រាប់ពលរដ្ឋកម្ពុជាការបោះឆ្នោតឆ្នាំ1993ដែលរៀបចំដោយអាជ្ញាធរបណ្ដោះអាសន្ននៃអង្គការសហប្រជាជាតិនៅកម្ពុជាហៅកថាអ៊ុនតាក់គឺជាថ្នាលសម្រាប់បណ្ដុះនៅពលកសេរីភាពនានាដោយមានចែងក្នុងរដ្ឋធម្មនុញ្ញកម្ពុជាឆ្នាំ1993លោកប្រដាដាមថ្លែងថាកាលណាមនុស្សអត់មានសេរីភាពមនុស្សក៏អត់សង្ឃឹមដែរប៉ុន្តែអ៊ុនតាក់បាននាំមកនូវក្តីសង្ឃឹមដល់ប្រជាជាតិកម្ពុជានៅពេលនោះ Unfact brought unprecedented freedom it brought freedom of the press freedom អ៊ុនតាក់ខំយកសេរីភាពដែលមិនធ្លាប់មានមកជូនប្រជាពលរដ្ឋខ្មែរមានទាំងសេរីភាពសារព័ត៌មានសេរីភាពនៅក្នុងការប្រមូលផ្ដុំតវ៉ាសេរីភាពនៅក្នុងការបើកអង្គការសមាគមសិទ្ធិនៅក្នុងការបង្កើតគណៈបកនយោបាយជាដើមអ៊ុនតាក់ក៏បាននាំមកនៅការបោះឆ្នោតមួយសម្រាប់កម្ពុជាដែរហើយការបោះឆ្នោតកាលនោះគឺអង្គការសហប្រជាជាតិគឺជាអ្នករៀបចំជាអកុសលរដ្ឋប្រហារឆ្នាំ1997បានទាញប្រទេសកម្ពុជាឲ្យដើរបញ្ច្រាស់ទៅក្រោយទៅរកយុគសម័យខ្មៅងងឹតមួយដែលមេដឹកនាំខ្មែរនាំគ្នាដណ្ដើមអំណាចគ្នាតាមរយៈការកាប់ចាក់គ្នាតាមកម្លាំងប្រដាប់អាវុធនៅអំពើហឹង្សាស្ថានភាពបែបនេះធ្វើឲ្យប្រជាពលរដ្ឋខ្មែររងទុក្ខវេទនាយ៉ាងខ្លោចផ្សារដ្ឋប្រហារដដែលនោះក៏បានធានាឲ្យលោកហ៊ុនសែនបន្តក្រាញអំណាចជាមេដឹកនាំនិងជាមេបកប្រជាជនកម្ពុជាភ្លាមក្រោយរដ្ឋប្រហារលោកហ៊ុនសែនចាប់ផ្ដើមគ្រប់គ្រងបកនេះទាំងស្រុងគាត់ចាប់ផ្ដើមបញ្ចូលមនុស្សរបស់គាត់ទៅក្នុងជួរមន្ត្រីជាន់ខ្ពស់នៅក្នុងកងទ័ពនិងនគរបាលជាតិគាត់ចាប់ផ្ដើមជំរុះខ្សែលោកសរខេងនិងលោកជាសិនរដ្ឋប្រហារនោះធ្វើឲ្យលោកហ៊ុនសែនខ្លាចទៅជាបរោះខ្លាំងនិងជាអ្នកមានអំណាចដឹកនាំតែម្នាក់ឯងគត់ដោយសារតែគាត់ហ៊ានធ្វើរដ្ឋប្រហារដោយមិនចាំបាច់មានការយល់ព្រមពីគណបកប្រជាជនកម្ពុជាលោកហ៊ុនសែនហ៊ានធ្វើអ្វីសាច់តែចិត្តគ្មានមន្ត្រីណាហ៊ានខាត់ទង្វើរបស់លោកហ៊ុនសែននោះឡើយមេធាវីការពារសិទ្ធិមនុស្សអន្តរជាតិលោក Brad Adams បន្តថាបើទោះជាឧក្រិដ្ឋកម្មសម្លាប់មនុស្សក្រៅប្រព័ន្ធច្បាប់នេះកន្លងទៅជាង20ឆ្នាំក្តីការវែកមុខរកជនដៃដល់និងអ្នកពាក់ព័ន្ធមកផ្ដន្ទាទោសនៅតែមានសារៈសំខាន់ខ្លាំងសារៈសំខាន់ខ្លាំងដោយសារតែមានមូលហេតុចម្បងពីរគឺមូលហេតុផ្ទាល់ខ្លួនរបស់ជនរងគ្រោះនិងមូលហេតុនយោបាយ The personal reason is that if your family member had been arrested stripped of his clothes handcuffed បើនិយាយពីរឿងបុគ្គលផ្ទាល់ខ្លួនគឺកាលណាសមាជិកគ្រួសាររបស់អ្នកត្រូវគេចាប់ខ្លួនសម្រាប់សម្លៀកបំពាក់
ចាប់វាយខ្នោះរួចឲ្យដឹកចេញទៅក្រៅក្រុងភ្នំពេញក្រោយមកក៏បាញ់តម្រង់ក្បាលដើម្បីសម្លាប់ចោលនោះអ្នកច្បាស់ជាចង់រងយុត្តិធម៌ឲ្យជនរងគ្រោះនោះអ្នកច្បាស់ជាចង់ឲ្យគេធ្វើយ៉ាងណាផ្ដំទាសទោសជនដៃដល់ដែលបាញ់សម្លាប់មនុស្សបែបនេះការចង់បានយុត្តិធម៌បែបនេះគឺជាកត្តាសត្យានុម័តតាមបែបធម្មជាតិរបស់មនុស្សលោកកាលនោះខ្ញុំធ្វើការនៅការិយាល័យសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិហើយខ្ញុំខ្លួនឯងនឹងគឺជាអ្នកជីកគាស់សាកសពជនរងគ្រោះទាំងនោះដោយផ្ទាល់ដៃថែមទៀតផងអ្នកដែលគេចាប់និងបាញ់សម្លាប់ចោលទាំងនោះអ្នកខ្លះគេដឹកចេញទៅកំពង់ស្ពឺអ្នកខ្លះគេដឹកយកទៅសម្លាប់ចោលនៅជ្រោះពេជ្រនិលខ្ញុំកាយរកឃើញសាកសពមនុស្សប្រុសម្នាក់មានស្លៀកតែខោខ្លីដៃជាប់ខ្នោះទាំងពីរហើយមានរន្ធគ្របកំភ្លើងផុងក្នុងលលាក្បាលរបស់គាត់សាកសពរបស់គាត់គេកាយដីកប់រាក់រាក់ប៉ុណ្ណោះខ្ញុំនិងមន្ត្រីស៊ើបអង្កេតផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិរកឃើញសាកសពនោះក្រោយមកទើបយើងកំណត់អត្តសញ្ញាណដឹងថាអ្នកស្លាប់នោះគឺជាអ្នកណាលោក Brad Adams បន្តថារីឯមូលហេតុនយោបាយវិញនោះគឺថាការស្រ័យគ្នាយុតិធម៌ផ្ទាល់ខ្លួនក៏វាមានភាពពាក់ព័ន្ធគ្នានឹងយុតិធម៌ក្នុងសង្គមទាំងមូលផងដែរពីព្រោះអ្នកដែលប្រព្រឹត្តអំពើបែបនេះនឹងបន្តធ្វើវាទៀតកាលណាគ្មានអ្នកណាហ៊ានចាប់ទោសអស់ដំណើរពួកគេនោះ There was complete impunity for people who were working for Hun Sen during that coup. មនុស្សរបស់លោកហ៊ុនសែនដែលពាក់ព័ន្ធនៅក្នុងរដ្ឋប្រហារនោះសុទ្ធតែរួចទោសទាំងអស់មិនតែប៉ុណ្្នឹងទេគឺជនដៃដល់ដែលជាឃាតករសម្លាប់មនុស្សកាលនោះមានច្រើនណាស់ដែលបានឡើងបុណ្យស័ក្តិពាក់ផ្កាយពេញស្មាឋានទៀតផងមិនបាច់ទៅមើលអនាឆ្ងាយទេនៅក្នុងនោះមានអាដាមសណីចាប់ភក្តីមួយដែរគាត់ជាប់ពាក់ព័ន្ធទៅនឹងការសម្លាប់មនុស្សក្រៅប្រព័ន្ធតុលាការពលគឺនៅក្រៅរដ្ឋប្រហារនោះឯងកាលនោះគាត់មានឋានៈត្រឹមតែវរៈស្នៃឯកឬក៏ស័ក5តែប៉ុណ្្នឹងឯងក៏ប៉ុន្តែឥឡូវនេះគាត់ឡើងស័កដល់អាដាមស្នៃពាក់ផ្កាយទៅហើយគាត់ជាមនុស្សចំណិតរបស់លោកហ៊ុនសែនមិនតែប៉ុណ្្នឹងទេយើងរកឃើញបន្ថែមទៀតថានៅឆ្នាំ2014កាលផ្ទុះបាតកម្មតវ៉ាត្រង់ទ្រាយធំក្រោយការបោះឆ្នោតជាតិគឺក្រុមទាហាននៅក្នុងកងរបស់លោកចាប់ភក្តីនឹងហើយដែលចូលដៃនៅក្នុងការបង្ក្រាបអ្នកតវ៉ាយ៉ាងហឹង្សានោះដូច្នេះអ្នកដែលចូលដៃនៅក្នុងអំពើហឹង្សានៅក្នុងរដ្ឋប្រហារកាលឆ្នាំ1997ឥឡូវនេះនៅតែបន្តអំពើហឹង្សាតទៅទៀតបានហើយក៏គ្មានទោសពេញអ្វីទាំងអស់យើងត្រូវតែបញ្ចប់វប្បធម៌នៃទណ្ឌភាពបែបនេះមិនត្រូវឲ្យមនុស្សរបស់លោកហ៊ុនសែនធ្វើបំពានហើយរួចខ្លួនតែរហូតបែបនេះនោះឡើយ And we have to end the culture of impunity which says that if you are powerful or if you work for Hun Sen you can get away with murder ទាំងលោកអមសំអាតនៃអង្គការសិទ្ធិមនុស្សលីកាដូនិងលោក Brad Adam នៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch យល់ថាការទាមទាររកយុត្តិធម៌ជូនជនរងគ្រោះនៅពេលបច្ចុប្បន្ននេះពិតជាពិបាកប៉ុន្តែគេមិនត្រូវអស់សង្ឃឹមហើយបោះបង់ចោលការទាមទារនេះទេលោក Brad Adams ថាការរំលឹកនឹងការផ្សព្វផ្សាយព័ត៌មានស្តីពីការរំលោភសិទ្ធិមនុស្សក្នុងកលតិសាណាក៏ដោយវាមានសារៈសំខាន់ខ្លាំងណាស់Things can change. Nobody has a crystal ball. Nobody knows when that's going to happen. គ្មានអ្វីជាអមតៈនោះទេ។គ្មានណាមានផ្នែកទឹកឬក៏អាចព្យាករថានឹងមានអ្វីកើតឡើងនៅថ្ងៃខាងមុខនោះដែរ។ក៏ប៉ុន្តែខ្ញុំសូមជម្រាបថានៅប្រទេសភូមានិងប្រទេសម៉ាឡេស៊ីប្រហែលជាអ្វីមិនអាចផ្លាស់ប្ដូរទៅរួចដូចសប្ដាហ៍ថ្ងៃនេះទេ។បើគំតែបានប្រជាប្រដ្ឋភូមានិងប្រទេសម៉ាឡេស៊ីនោះបន្តផ្សាយព័ត៌មានពិតបន្តហ៊ាននិយាយការពិតអំពីទង្វើអាក្រក់របស់អ្នកកាន់អំណាចហើយបង្ហាញមុខជនរំលោភសិទ្ធិមនុស្សជនប្រព្រឹត្តអំពើពុករលួយហើយក៏បន្តយុទ្ធនាការនឹងចូលរួមយ៉ាងសកម្មនៅក្នុងការតវ៉ាដើម្បីឲ្យមានការផ្លាស់ប្ដូរនោះខ្ញុំមិនហ៊ានទស្សន៍ទាយជាមុនទេថាប្រទេសកម្ពុជានឹងខ្លាយទៅជាយ៉ាងណានោះក៏ប៉ុន្តែខ្ញុំជឿជាក់ថាជនដែលប្រព្រឹត្តអំពើអាក្រក់ដែលប្រព្រឹត្តអំពើរំលោភសិទ្ធិមនុស្សនិងប្រព្រឹត្តអំពើពុករលួយដល់ឆ្អឹងគឺជាមិនផុតពីការនាំខ្លួនមកកាត់ទោសនៅថ្ងៃណាមួយជាក់ជាមិនខានថ្ងៃណាមួយអ្នកទាំងនោះនឹងធ្លាក់ចេញពីអំណាចព
ពេលនោះរាល់ការតស៊ូមតិនិងការតវ៉ារបស់សកម្មជនការពារសិទ្ធិមនុស្សហើយនិងការខិតខំប្រឹងប្រែងផ្តល់ព័ត៌មានពិតរបស់អ្នកសារព័ត៌មាននិងទទួលបានផ្លែផ្កា All the work that very brave Cambodians are doing including journalists and human rights workers will have impact someday លោកប្រេតបន្តថាប្រសិនបើការបាត់បង់ជីវិតមនុស្សដោយច្រើននៅក្នុងថ្ងៃរដ្ឋប្រហារនោះបណ្ដាលមកពីការប្រយុទ្ធគ្នាលើសមរភូមិឬក៏ជាការសម្លាប់ដោយភ័ន្តច្រឡំគេអាចទទួលយកបានប៉ុន្តែលោកថានៅពេលដែលជនរងគ្រោះទាំងនោះត្រូវបានគេដេញតាមចាប់ហើយសម្រាប់សម្លៀកបំពាក់ចេញពីខ្លួនចងមុខចងស្លាបផ្សេងឬដាក់ខ្នោះរួចប្រើកំភ្លើងបាញ់បំបែកលលាក្បាលហើយកប់ក្នុងរណ្ដៅរាក់ៗនោះគឺជារឿងមួយដែលអសិលធម៌និងអមនុស្សធម៌គួរឲ្យស្អប់ខ្ពើមយោងតាមច្បាប់អន្តរជាតិឧក្រិដ្ឋកម្មមួយចំនួនមិនមានអាជ្ញាយុកាលទេពលទោះជាបទឧក្រិដ្ឋនោះកន្លងផុតទៅយូរយារប៉ុណ្ណាក្តីក៏ជនល្មើសមិនអាចរួចខ្លួនបានឡើយឧក្រិដ្ឋកម្មទាំងនោះរួមមានឧក្រិដ្ឋកម្មសង្គ្រាមឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនិងឧក្រិដ្ឋកម្មប្រល័យពូជសាសន៍ដោយហេតុថាឧក្រិដ្ឋកម្មទាំង3ប្រភេទនេះមិនមានអាជ្ញាយុកាលនេះហើយទើបផ្ដល់ជាមូលដ្ឋានច្បាប់ដល់កម្ពុជាឲ្យបង្កើតបានសាលាក្តីខ្មែរក្រហមដែលកំពុងជំនុំជម្រះទោសអតីតមេដឹកនាំរបបខ្មែរក្រហមនាពេលបច្ចុប្បន្នបើទោះជាឧក្រិដ្ឋកម្មក្នុងរបបខ្មែរក្រហមបានកន្លងផុតទៅជាង39ឆ្នាំក្តីការសម្លាប់ឆ្លើយសັດការសម្លាប់មនុស្សគ្មានអាវុធក្នុងដៃឬការសម្លាប់ជនស៊ីវិលគឺជាឧក្រិដ្ឋកម្មសង្គ្រាមអង្គការឃ្លាំមើលសិទ្ធិមនុស្សជាតិនិងអន្តរជាតិហៅការសម្លាប់មន្ត្រីប៉ូលីសនិងយោធារាប់សិបនាក់ដែលស្មោះត្រង់នឹងសម្ដេចក្រមព្រះនរោត្តមរណរដ្ឋនាយករដ្ឋមន្ត្រីទី1នៅក្នុងអំឡុងពេលរដ្ឋប្រហារឆ្នាំ1997នោះថាជាឧក្រិដ្ឋកម្មសង្គ្រាមអង្គការការពារសិទ្ធិមនុស្សលីកាដូនិងអង្គការ Human Rights Watch ថាបើទោះជារាជរដ្ឋាភិបាលបច្ចុប្បន្នមិនមានឆន្ទៈស៊ើបអង្កេតដើម្បីនាំជនល្មើសមកផ្ដន្ទាទោសក៏ដោយក៏ពលរដ្ឋកម្ពុជានិងសហគមន៍សិទ្ធិមនុស្សត្រូវបន្តរំលឹកការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនេះដើម្បីជាសារព្រមានដល់អ្នករំលោភសិទ្ធិមនុស្សនិងដើម្បីទប់ស្កាត់អំពើនិទានភាពដែលជនល្មើសច្បាប់ចេះតែរួចទោសទណ្ឌរហូតមកនោះខ្ញុំជីវិតាអាស៊ីសេរីចូលនៅនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកັບផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះបាទយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លានទៀតឡើយចា៎នាងខ្ញុំបានសុធានីខ្ញុំបាទទីនសាការីយ៉ាព្រមទាំងក្រុមការងារទាំងអស់របស់អសីស្រីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលាអានឹងតែ5មកគ្រួសារប្របាក់ទៅហើយមកភូមិប្របាក់ទៅហើយតំបន់ភូមិមកប្រទេសមកប្រទេសថ្ងៃមុនខ្ញុំនិយាយតែពីចំនួនកងតោដល់5ទៅព្រេតអាដាមមកតាទៀតត្រឹមតែ2ទៅ10នាក់វាអត់គ្រប់គ្រប់ទេត្រូវទៅដល់បើគិតទាំងប៉ូលីស6ទៅ100,000នាក់ដែលដាក់ទាំងអស់ទៅព្រោះថ្ងៃមុនគេនិយាយតែទាហាននេះយេទាហានឥឡូវនិយាយថែមទៅប៉ូលីស6ទៅ100,000អ្នកដែលឯងដាក់ទាំងអស់ទៅដាក់ទាំងពលសរៀនដាក់ទាំងសៅសុខាដាក់ហ៊ីមនីដាក់ប្រភេទអីបើដាក់ទាំងអស់
ពលរដ្ឋថាវិបាលនេះដែលហៅថារដ្ឋឧបករណ៍របស់ខ្លួនដើម្បីការពាររដ្ឋគឺកងទ័ពនគរបាលវាចិនវាចិនចឹងណៃដាក់ទាំង2ត្រប់នេះវាមិនគ្រប់ទេដាក់ឲ្យលើសពីហ្នឹងកែពួកឯងក៏មួយខ្លួនណាសູ້គំសន់ដៃគ្រឿងខ្លួនទេព្រោះណៃការពាររដ្ឋឲ្យបានហើយចាណាចឹងសុំ5ទៅសុំ5ទៅហើយសុំកុំភ្លេចណាប្រទេសកម្ពុជាមិននៅក្រោមឥទ្ធិពលច្បាប់របស់ឯងទាំងអស់មានអាចជើងខ្លាំងណាមួយចេញមកវិភាថាឲ្យអគ្គរដ្ឋអាជ្ញាឲ្យព្រះអាជ្ញាធ្វើការទៅកេតគ្មានធ្វើការទៅកេតអ្នកឯងចោតពីខាងក្រៅអត់មានធ្វើការទៅកេតទេបើប្រជាជនកម្ពុជាប្តឹងទៅលើបុគ្គលណាម្នាក់អាហ្នឹងយើងពិតជានឹងឆ្លងកាត់ផ្លូវតុលាការឲ្យគេក្រៃគ្រាទៅតាមផ្លូវតុលាការប៉ុន្តែអ្នកឯងជាជនបរទេសមកចង្អុលជនជាតិរបស់ខ្ញុំខុសចេះខុសចុះទៅណៃចង្អុលប្រធាននេះទៅប្រៃណៃទៅខុសទៅចង្អុលប្រធាននេះទៅប្រៃណៃទៅកុំមកចង្អុលអ្នកដឹកនាំខ្មែរឬមេតបខ្មែរមេបលិខ្មែរមេអឹមខ្មែរកុំមកចង្អុលគឺគ្មានសិទ្ធិទេណែអមមានសិទ្ធិនេះជារដ្ឋអធិបតេយ្យខ្ញុំមានសិទ្ធិនឹងមិនអោយវីសាណៃចូលក្នុងប្រទេសរបស់ខ្ញុំខ្ញុំមានសិទ្ធិតាមិនណៃមកពេលណាស្រែងចិត្តទេកុំថាលើណៃជាប្រពលរដ្ឋប្រទេសផ្សេងសូម្បីតែមន្ត្រីអង្គការសហប្រជាជាតិបើខ្ញុំមិនឲ្យយើងមិនប្រល់វិសាឲ្យណៃក៏គ្មានសិទ្ធិចូលដែរព្រោះយើងក៏ជាសមាជិកអង្គការសហប្រជាជាតិមិនមែនឈ្មោះថាអង្គការសហប្រជាជាតិអង្គការសហប្រជាជាតិចូលប្រទេសណាបានតាមចិត្តទៅភូមិមិនឲ្យចូលតែតែភូមិថាណាធ្វើអីភូមិហើយយើងក៏ដូចគ្នាណាបើខុសរដ្ឋមន្ត្រីមហាផ្ទៃដេញចេញពីប្រទេសអានឹងដូចតែគ្នាដែរហើយណាឯងតាំងខ្លួនធ្វើច ਵਾਈ ខ្មែរអត់ទេដោយសារពួកឯងតាំងខ្លួនជាច ਵਾਈ ខ្មែរនឹងហើយបានឲ្យខ្មែរងាប់អស់មិនចេះតិចឥឡូវខ្មែរមិនអនុញ្ញាតឲ្យណាឯងធ្វើជាច ਵਾਈ ខ្មែរទៀតទេខ្មែរសម័យនេះមិនមែនខ្មែរដែលលក់ជាតិបំផ្លាញជាតិហើយคลายទៅជាពូជពងក្បត់ជាតិតាំងពីឪរហូតដល់កូនទីដល់កូនទីសំខុបផាន់ច្រឡំផាន់ច្រឡំចឹងឥឡូវខ្ញុំវិលមកវិញអំពាវនាវគួយគួយខិតខំធ្វើយ៉ាងម៉េចអំពាវនាវចំពោះតកែរោងចក្រធ្វើយ៉ាងម៉េចឲ្យទៅជាសហគមន៍សុខសាន្តយកយល់គ្នាអត់ជាស្រ័យគ្នាអត់ជាស្រ័យគ្នាមានរឿងអីទៅនិយាយគ្នាដំណាងដោយសហជីពហើយសហជីពក៏ត្រូវធ្វើកិច្ចការដោយត្រង់ដំណាងឲ្យផលប្រយោជន៍របស់កម្មករយើងត្រូវយល់គ្នាទៅវិញទៅមកយើងត្រូវយល់គ្នាទៅវិញទៅមកកុំឲ្យនៅក្នុងរោងចក្ររបស់យើងមានក្រុមគ្រឿងញៀនដែលវាអាចคลายទៅជាការលំបាកផលវិបាកគួយអាចប្រលនការប្រលមតិឲ្យគ្នាដោយក្តីស្រឡាញ់រាប់ថាកុំឲ្យពួកគេប្រព្រឹត្តគឺវាប្រព្រឹត្តគឺហើយដូចដែលបាននិយាយពីម្សិលកុំឲ្យជំងឺអេតរីជារាលដាលនៅក្នុងប្រទេសយើងបន្តពីការធ្លាក់ចុះយ៉ាងកម្រិត
ហើយឡូវមានសញ្ញានៃការលួចឡើងប្រើខិតខំការពៀធ្វើយ៉ាងម៉េចកុំឲ្យមានការកើតរីករាលដាលនេះជំងឺអេដែលវាជាមហន្តរាយមួយពីមុននេះប្រទេសរបស់យើងស្លាប់ដោយសារសង្គ្រាមបន្តទៅស្លាប់ដោយសារជំងឺអេប៉ុន្តែឥឡូវនេះជំងឺអេក៏បានថយប៉ុន្តែស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍កាន់តែច្រើនក៏ត្រូវអប់រំគ្នាអំពីបញ្ហាការបើកបរម៉ូតូក៏ច្រើនរថយន្តក៏ច្រើនហើយឥឡូវរថយន្តបានមកដល់តំបន់នេះហើយគួយៗមានលទ្ធភាពដើម្បីចូលទៅទីក្រុងភ្នំពេញជីឡាននឹងទៅជីទៅគេអត់យល់លុយទេជីទៅកុំថាទៅជីធ្វើការជីទៅលេងសង្សារក៏ជីទៅជីទៅគេជួនកាលវាចុងដែរជួនកាលស្រាប់តែទៅជាគូព្រេងទៅជួបគ្នាលើឡានក្រុងវិញអញ្ចឹងទៅអាម៉េចមានបត់ជំនឿបបត់ចាន់រះលើឡានក្រុងប៉ុន្តែបត់ហ្នឹងមិនបត់សម័យយើងទេណាបត់ហ្នឹងតាមណែតាមដូចជាបងប្អូនឬក៏ប្អូនប្រុសរបស់មីហុកសេងដែលគាត់នៅរស់ហើយគាត់នៅស្រុកប្រាំងអាសាមកជាងរាត្រីពណ៌ស្វាយនៅក្នុងទូទោះបាយ័នគាត់ជាអ្នកនិពន្ធបត់ហើយជាអ្នកម្ចាស់ចម្រៀងប្រមាណបត់នោះគាត់និយាយអំពីអ្វីដែរជួបគ្នាលើឡានក្រុងណាដូច្នេះមិនមែនបានសង្កេតថាជួបគ្នាលើឡានក្រុងជាបត់នៅក្នុងសម័យក្រោយទេគឺមានតាំងពីសម័យមុននោះមានតាំងពីសម័យមុនជួនកាលស្រាប់តែជួបគ្នាលើឡានក្រុងជួបគ្នាហើយចុំលេខទូរស័ព្ទពោះពូសួរចម្លើយច្រើនហើយឥឡូវនេះគឺទំនើបខ្លាំងណាស់សម័យពីដើមមកក្មួយគេអត់ឲ្យក្មេងក្មេងចាស់ចាស់អត់ឲ្យកូនស្រីរៀនទេខ្លាចសេរីបត់តាក់តងសង្សារអាហ្នឹងរឿងមួយទៅមួយទៀតពីដើមគេតាក់តងគ្នាតាមអង្គួចគេវាយអង្គួចហើយខាងស្រីក៏ចេះអង្គួចខាងប្រុសក៏ចេះអង្គួចវាយអង្គួចតាក់តងគ្នាហើយបន្តទៅគេប្រើតាមចំណន់គូចំណន់សេរីបត់ណាប៉ុន្តែឥឡូវនេះចំណន់ក្មួយសិតតែស្មាតហ្វូនណាជួនកាលអាចនិយាយគ្នាមើលមុខគ្នាបានទៀតមើលមុខគ្នានិយាយមុខគ្នាបានទៀតឥឡូវឡាញហើយនៅ WhatsApp ទៅមើលមុខគ្នាបានមើលមុខគ្នាបានលេខអនឡាញអីចឹងហើយមកមកជួមិញសិតតែស្មាតហ្វូននោះសម័យនេះវាអញ្ចឹងប៉ុន្តែ smartphone គេង smartphone បានមកពីអីមកពីប្រាក់ចំណូលដែលគួយគួយមាននឹងដែរតើលោកគួយគួយមានការងារធ្វើមានការងារធ្វើអញ្ចឹងទេអំពាវនាវសម្រាប់ទាំងអស់គ្នារួមគ្នាដើម្បីថែរក្សាសន្តិភាពថែរក្សានៅស្ថិរភាពនយោបាយដើម្បីរក្សាស្ថិរភាពការងារនិងស្ថិរភាពនៃប្រាក់ចំណូលដែលយើងបាននឹងកំពុងនេះឥឡូវពូសុំយកឱកាសនេះនិយាយបន្តិចដោយសារតែពូมันមានឱកាសនិយាយបន្ថែមទេក្រៅតែពីអានឬក៏ធ្វើអត្ថាធិប្បាយផ្នែកខ្លះនៅថ្ងៃទី7ក្នុងឋានៈជាប្រធានគណៈបព្វជិជនពូសុំយកឱកាសនេះ
អំពីវិញសាជាថ្មីម្ដងទៀតទៅកាត់អាញាធរគ្រប់លំដាប់ថ្នាក់ស្ថាប័នពាក់ព័ន្ធទាំងអស់ឲ្យខិតខំរក្សានៅបរិយាកាសនយោបាយអភិវឌ្ឍន៍ដើម្បីធានាទៅដល់ការបោះឆ្នោតមួយដែលសេរីយុត្តិធម៌និងត្រឹមត្រូវបណ្ដាស្ថាប័នរដ្ឋអ្នកដែលធ្វើការនៅក្នុងរដ្ឋទាំងអស់ហើយដែលឈរជាតំណាងរាស្ត្រឬចូលទៅក្នុងយុទ្ធនាការនៃការបោះឆ្នោតមិនត្រូវប្រើប្រាស់នៅទ្រព្យសម្បត្តិរបស់រដ្ឋភវិការរបស់រដ្ឋឬមតិយោបាយរបស់រដ្ឋដើម្បីធ្វើយុទ្ធនាការទេបញ្ហានេះត្រូវធ្វើឲ្យប្រកបប្រជាដើម្បីធានាថាមតិយោបាយរបស់រដ្ឋមិនត្រូវបានប្រើប្រាស់ដោយបកនយោបាយទេដោយបកនយោបាយទេក្នុងនោះបកនយោបាយដតីគ្មានលទ្ធភាពទេមានតែគណៈបកប្រយុទ្ធតែប៉ុណ្ណោះដូច្នេះមិនត្រូវប្រើប្រាស់ឡានផ្លាករថយន្តរបស់រដ្ឋឬផ្លាករថយន្តរបស់នគរបាលផ្លាករថយន្តរបស់យោធាទៅធ្វើយុទ្ធនាការបោះឆ្នោតទីកុំប្រើប្រាស់ឲ្យសោះសាំងក៏ត្រូវចាក់សាំងរផ្ដាល់ខ្លួនមិនត្រូវចាក់សាំងរត់ទេត្រូវធ្វើយ៉ាងម៉េចធានារឿងនេះធានាយ៉ាងដើម្បីធានាថាមតិយោបាយរបស់រដ្ឋមិនត្រូវបានប្រើប្រាស់ដោយបកណាមួយជាពិសេសបកការណៃតែម្ដងអាញាធរគ្រប់លំដាប់ថ្នាក់ក៏កំពុងប្រើអាវុធត្រូវតែអាព្យាក្រឹតនៅក្នុងដំណាក់កាលនោះការពារឲ្យខាងតែបានចំពោះគ្រប់គណៈបកដែលចូលរួមប្រគល់ប្រជែងនៅក្នុងការបោះឆ្នោតត្រូវការពារឲ្យដូចដូចគ្នាឲ្យដូចដូចគ្នាឧទាហរណ៍ការហែក្បួនរបស់បកនយោបាយឬការជួបជុំរបស់បកនយោបាយត្រូវបង្កលក្ខណៈឲ្យគេកន្លែងណាដែលបកមួយធ្វើបានកន្លែងបកដទៃក៏អាចធ្វើបានអាចធ្វើបានត្រូវខិតខំជួយយ៉ាងម៉េចសម្រួលបរិយាកាសទាំងអស់នេះដើម្បីឲ្យមានការប្រកួតប្រជែងដោយស្មើភាពចំពោះមុខប្រជាពលរដ្ឋរបស់យើងទូរទស្សន៍តាមដឹងទូរទស្សន៍បានដាក់តម្លៃរួចហើយបានដាក់តម្លៃរួចហើយបកនយោបាយណាចង់ជួលទូរទស្សន៍ទៅជួលទូរទស្សន៍នោះទៅសុំទូរទស្សន៍ទាំងអស់បើជួលឲ្យបកនយោបាយណាមួយត្រូវជួលឲ្យបកនយោបាយទៅទីគណៈបកប្រជាជនបានជួលយកនៅពេលយុទ្ធនាការចាប់ប្រើយុទ្ធនាការបោះឆ្នោតជួលលើកលែងតែទូរទស្សន៍ជាតិទេដែលគណៈបកប្រជាជនអត់ជួលហើយក្រៅពីនោះគណៈបកប្រជាជននឹងបានជួលរួចហើយកងត្រាជួលត្រឹមទៅជាមួយនឹងទូរទស្សន៍ទាំងឡាយនៅពេលដែលបើកយុទ្ធនាការហើយនឹងអាចជួលនៅការផ្សព្វផ្សាយបន្ថែមប៉ុន្តែសូមឲ្យគ្រប់ទូរទស្សន៍ទាំងនោះជួលឲ្យបកដទៃផងដែរជួលដោយប៉ះដតីផងដែរឥឡូវដូចជាម៉ានេទី250ដុល្លារអញ្ចឹង
250ดอลลาร์อานังมองธรรมดาปันเตอร์อานังมองเมียแก5ไทม์นูทีจังจูลទៅណាស់ណាមានលុយនៅក្នុងជួលទៅព្រោះអាហ្នឹងវាដើមទុនវាដូចវាមិនខូចវាមិននេះទេណែវិទ្យុមានត្រឹមតែសូម្បីតែនៅក្នុងក្រុមហ៊ុនមួយវាមានអ្នកមានប្រហ៊ុនធំមានប្រហ៊ុនតូចការបោះឆ្នោតគឺដូចគ្នាមានប៉ះដែលមានលទ្ធភាពមានលុយមានប៉ះដែលគ្មានលទ្ធភាពប៉ុន្តែយ៉ាងណាក៏ដោយយើងក៏មើលសារថាគេគ្មានលុយនោះចឹងទេសូមឲ្យវត្ថុទូរទស្សន៍ដែលជួលឲ្យគេបានជួលឲ្យប៉ះមួយបាទត្រូវជួលឲ្យប៉ះតិចតាមតម្លៃដូចដូចគ្នាដូចដូចគ្នាណាស់ដែលយើងធានាឲ្យនៅភាពស្មើគ្នាសម្រាប់ទូរទស្សន៍ជាតិសូមបីតែថ្ងៃមុននេះពូអានសាមួយស្ដាប់តែអានទៅអាយដាមអរយុទ្ធគាត់ថាលឺមកលឺចិត្ត1នាទីលឺចិត្ត1នាទីព្រោះគេឲ្យតែ10នាទីទេក្នុងការអានសារក្នុងការអានសារអញ្ចឹងគេក្រំតែអាននឹងវាលឺចិត្ត1នាទីហើយឥឡូវដាក់ក្បាលដាក់ចុងវានឹងលឺកណ្ដាលអញ្ចឹងត្រូវអានឡើងវិញអានឡើងវិញដើម្បីកាត់បន្ថយពីអាជាង10នាទីឲ្យមកនៅត្រឹមតែ8នាទីជាងបន្តិចដាក់ក្បាលដាក់កទុយគ្រប់10នាទីអញ្ចឹងទេទូរទស្សន៍ជាតិបើគណៈបកកណ្ដាលមានសិទ្ធិផ្សាយ10នាទីគណៈបកដតីក៏10នាទីដូចគ្នាត្រូវតែអារម្មណ៍គឺជាការស្មើភាពស្មើភាពនឹងបើនិយាយទៅក្នុងក្របខណ្ឌបកក្របខណ្ឌបកករណីពូគឺរឿងផ្សេងតកតងនឹងដំណើរឧទាហរណ៍ពូទទួលភៀវស្អីស្អីអាហ្នឹងគឺអត់មានត្រូវការជួលទេពូជានាយករដ្ឋមន្ត្រីទទួលភៀវមានអីខុសអត់មានអីខុសទេតែចតាពូទួលនេះនេះមកថតទាលុយពីនាយករដ្ឋមន្ត្រីដែរអត់ទេនាយករដ្ឋមន្ត្រីគេអត់ទេទាលុយទេការពុតទេទូរទស្សន៍ទាំងនោះគួរឲ្យលុយនាយករដ្ឋមន្ត្រីផងព្រោះព្រោះបាននាយករដ្ឋមន្ត្រីអាចឲ្យចូលថតទៅឲ្យបានព័ត៌មានផ្សាយហើយនិយាយពិតក៏អត់ព័ត៌មានផ្សាយរបស់រស់ស៊ីទូរទស្សន៍គេអត់មានណាឧបត្ថម្ភគេអត់មានណាជួលម៉ោងដែរជួលម៉ោងដែរប៉ុន្តែនៅពេលដែលពូចាប់ប្រា